Young Kun Chetch by High Bamp on a young. Mong Tier Kimsom, Jim Rip Jun Bamp on, Jerry, I hurry. No pay the Bamp on young Lusokum and Pip Sing. Khmer ke bo prae me ke tha ye chou chrieng bot thmey thvai prayawang chou oy chuon chiet tang lai chou chrieng thvai chou thlaing chou na ma som to amien na re chou som daeng chou che chuon phiasa hebreu hai phiasa greik knong kampi sanya jas ning sanya thmey som chrieb bong phon ot nien prae pia chou te អមានសូមអញ្ជើញសូមអញ្ជើញចូលចូលអញ្ជើញអមានទេគឺជាពាក្យដែលព្រះអង្គបញ្ជាដាក់ទឹះបញ្ជាជាពាក្យព្រះបងនិយាយពីទាហានវិញជាពាក្យកំងដងជាពាក្យមេបញ្ជាការជាពាក្យមេតបបងនិយាយអំពីមនុស្សវិញគឺរាជបល្ល័ងស្ដេចនេះលើសពីកំងដងនេះពីលើសពីស្ដេចទៅទៀតនឹងគឺជាព្រះ ត្រូវជ្រៀងថ្វាយស្ដាប់នេះតួនបងប្អូនត្រូវជ្រៀងបាត់ថ្មីថ្វាយព្រះត្រូវឲ្យជួនជាតម្លាយនៅផែនដីទាំងមូលជ្រៀងថ្វាយព្រះអង្គត្រូវជ្រៀងថ្វាយព្រះយេហូវ៉ាហើយត្រូវក្រាបថ្វាយបង្គំព្រះនាមទ្រង់ត្រូវសម្ដែងចេញនៅសេចក្ដីសង្គ្រោះរបស់ទ្រង់រៀងរាល់ថ្ងៃរាល់ថ្ងៃត្រូវថ្លែងប្រាប់ពីសេចក្ដីល្អទ្រង់ឲ្យទាន់ណាបងប្អូនឲ្យត្រង់ឲ្យជល់ណា ខ 7 ត្រូវថ្លែងប្រាប់ព្រះយេហូវ៉ាថាត្រូវថ្លែងប្រាប់ព្រះយេហូវ៉ាថាទ្រង់មានស្រីល្អនិងព្រះចេស្តាខ 8 ត្រូវថ្លែងប្រាប់ព្រះយេហូវ៉ានិងព្រះនាមស្រីល្អខ 9 ត្រូវថ្វាយបង្គំខ 10 ត្រូវពោលនៅកណ្ដាលទាំងសះទៅចេញនៅកណ្ដាលពួកសះដែលមិនជឿត្រូវថាព្រះយេហូវ៉ាគ្រប់គ្រងព្រះយេហូវ៉ាជាស្ដេចនៅលើលោកីទាំងមូលពេញមិនពួកណាឯងនេះព្រះទេ យ៉ាងខ្លាំងយ៉ាងមាំមួនខ 11 ត្រូវឲ្យផ្ទៃមេឃទាំងមូលសូមបីតែសកលលោកផ្ទៃមេឃទាំងមូលត្រូវតែក្រាបសរសើរសប្បាយរីករាយក្រាបសរសើរលើកដំកើងសូមបីតែស្រែចំការដីធ្លីត្រូវតែស្រែកជ្រៀងថ្វាយដល់ព្រះអង្គដោយសប្បាយកាក់អាយពីព្រោះព្រះអង្គប្រុសប្រុសអីបងប្អូនណាប្រុសអី បងប្អូនត្រយល់ណាអាយយល់ពីព្រោះទ្រង់នឹងមកកាត់ទោសហើយពីព្រោះទ្រង់នឹងមកកាត់ទោសហើយខ 13 ខ 9ច្រើនណាស់ខរបស់បងប្អូនមើលទៅគួរខ្លាច ខ 4 នេះយ៉ាងណាគ្រប់គួរខ្លាចលើសជាងស្អីទាំងអស់ខ 10 ត្រូវឲ្យយើងកុំឲ្យខ្មាស់នៅកណ្ដាលចំណោមមនុស្សទាំងអស់កុំឲ្យញាក់កុំឲ្យខ្លាចកុំឲ្យញើពួកហ្នឹង ត្រូវឲ្យនឹងកណ្ដាលពួតទាំងសះដែលប្រហើមពឿពាកទាំងសះទាំងសះបានឯងតាពួកនេះមិនជឿព្រះថាព្រះអង្គគ្រប់គ្រងព្រះអង្គសោយរាជអូលោកីអីស្ដាប់មិនតន់ណាទាំងអស់គ្នាមកឲ្យតន់ទ្រង់នឹងមកកាត់ទោសគ្រប់អស់ទាំងសះខ 10 ណាបងប្អូនមើលតន់ខ្ញុំមើលខ្ញុំញ័រខ្លាច ខ 13 ណាពីព្រោះអីពីព្រោះព្រះជាទ្រង់នឹងយាងមកហើយបងប្អូនខ្ញុំក៏សូមជាតំណាងប្រមោទព្រះបងតាមរយៈព្រះវិញ្ញាណបរិសុទ្ធនិងព្រះបន្ទូលសូមជម្រាបជ្រាបស្រាប់ឲ្យតន់កុំឲ្យភ្ញាក់ខ្លួនកុំឲ្យភ្ញាក់ថ្ងៃនេះកុំឲ្យភ្ញាក់ថ្ងៃនេះបែរជាថ្ងៃនេះមិនដឹងទេព្រោះបងប្អូនយើងអ្នកខ្លះមិនយល់ពីអំណាចតែព្រះអង្គមកចុះកាត់មកកាត់ទោសហើយអ្នកខ្លះហ៊ានប្រមាថប្រហើនហើយលោជាមួយព្រះអង្គរាល់
ដឹងបើសិនជាខ្ញុំមិនដឹងនោះបងប្អូនហើយបើសិនជាខ្ញុំមិនដឹងល្ងីល្ងងល្ងើនោះជាងោះនោះខ្ញុំមិនអាចធ្វើជាបាវបំរើតំណាងព្រះអង្គនៅទីអាសនៈបរិសុទ្ធដែលនិយាយចេញមកជាតំណាងបបោមាត់បបោមាត់ពពាកព្រះអង្គបានទេបងប្អូនហើយខ្ញុំឃើញជាក់ស្ដែងថាព្រះអង្គនឹងចុះមកទ្រង់នឹងយាងមកគឺទ្រង់យាងមកដើម្បីនឹងមកកាត់ទោស
ហើយមកកាត់ទោសលោកីទាំងមូលហើយមកកាត់ទោសព្រមទាំងសាសទាំងអស់មនុស្សទាំងអស់ឲ្យជ្រាបបងប្អូនឲ្យជ្រាបរឿងនេះសូមឲ្យបងប្អូនយល់ ថ្ងៃនេះខ្ញុំចង់ជម្រាបជូនបងប្អូនថាតើយើងរាល់គ្នានេះខ្ញុំមិននិយាយអំពីអ្នកមិនជឿព្រះទេបងប្អូនអ្នកមិនជឿព្រះដឹងតែត្រូវជាប់ជំនុំជម្រះជាប់ទោសហើយប៉ុនកាត់ទោសហើយខ្ញុំធុរៈខ្ញុំភារកិច្ចខ្ញុំមុខងារខ្ញុំគឺជាគ្រូកងវិលអ្នកឃ្វាលស្អីគឺជាព្រះអង្គប្រឡាយខ្ញុំត្រូវការពារជាព្រះអង្គកុំឲ្យជាមណាមួយធ្លាក់នៅក្នុងអំពើបាបហើយត្រូវជាប់ទោសបានឡើយ ហើយបើសិនជាហើយខ្ញុំដឹងព្រះអង្គខ្ញុំដឹងការនឹងចាក់ស្ដាយណាស់វាសមហេតុសមផលវាលូជិកវាស្រួលស្ដាប់វាស្រួលឃើញវាយល់ហើយព្រះអង្គក៏ឲ្យដឹងឲ្យឃើញទៅទៀតហើយព្រះបន្ទូលកាន់តែបញ្ចឹងកាន់តែច្បាស់ទៅទៀតបើសិនមិនបើសិននៅពេលដែលក្នុងចំណោមកូនជាមដែលព្រះអង្គឲ្យខ្ញុំថែរក្សានៅទីនេះជាអ្នកឃ្វាលព្រះអង្គអ្នកឃ្វាលធំខ្ញុំអ្នកឃ្វាលតូចអ្នកកងវិល នៅក្នុងចំណោមកូនជាមព្រះអង្គមានសត្វចចកនៅក្នុងពួកក្រុមជំនុំទីលោកគ្រូមានហានថាខ្ញុំវាយប្រហារប្រជិតយើងអត់មានទេគឺព្រះយេស៊ូវទេអ្នកថាព្រះបន្ទូលថានៅក្នុងចំណោមជំនុំក្រុមកូនជាមមានចចកប៉ុន្តែសូមចចកស្រាប់ឲ្យលឺណាចចកបើសិនជាមានចចកនៅទីនេះបើអត់ល្អហើយបើសិនជាមានចចកនៅទីនេះខ្ញុំប្រាប់មួយម៉ាត់ ចចអើយមានពោហើយថ្ងៃនេះដែលឯងបានលឺពីដំណើររឿងព្រះដ៏អស្ចារ្យព្រះដ៏មានដ៏ស្អប់ខ្ពើមនឹងអំពើបាបប៉ុន្តែព្រះសំណោះព្រលឹងឯងបើឯងលន់ទួថ្ងៃនេះឯងនឹងផុតគ្រោះថ្នាក់ហើយសាវិតតព្រះនោះឯងដែលមានប្រជេសដាមកកាត់ទោស អំពើយងក្នុងអំពើកុហកអំពើបោកប្រាស់មកបកកប់ខ្លួននៅក្នុងក្រោលជាមព្រះអង្គនោះព្រះនោះឯងសំណោះឯងហើយបើឯងលឺប្រែចិត្តថ្ងៃនេះលន់តួទៅឯងនោះព្រះអង្គបានកែប្រែឯងពីចចកទៅឆ្កែដាក់សេមែនទេពីចចកទៅកូនជាមបងប្អូនហើយបើបងប្អូនណាជាចចកនៅក្នុងទីនេះហើយខឹងខ្ញុំនោះ បណ្ដាសាធ្លាក់មកដល់ហើយអាមែនសូមឲ្យព្រះអង្គដាក់បណ្ដាសាចចកឯងឲ្យកាន់តែជ្រៅលើសដើមប៉ុន្តែបងរើសឯងថាឯងដឹងខ្លួនខុសថាឯងប្រែចិត្តមានពោហើយមិនមែនចចកទៀតទេជាបងប្អូនបង្កើតរបស់ខ្ញុំបងប្អូនបង្កើតរបស់យើងទាំងអស់គ្នាខ្ញុំជាកូនព្រះអង្គខ្ញុំជាបងជាប្អូនកូនស្ងួតគ្នានៃព្រះជាកូនជាមជាកូនជាម ព្រះអង្គរាប់យើងទាំងអស់គ្នាជាចចកដែលជាចចកនោះខ្លាយជាកូនជាមកមានពោហើយអ្នកដែលព្រះអង្គរើសសប្បាយចិត្តពីគេដឹងខ្លួនគេចចកគេដឹងខ្លួនគេខូចដល់លើគេដឹងខ្លួនគេថាគេមានសិទ្ធគេមានឱកាសនឹងប្រែចិត្តនឹងខ្លាយជាកូនជាព្រះអង្គហើយគេអរគុណគេសប្បាយអ្នកនោះហើយមានពោមានពោតែពីរបងប្អូនមានអ្នកលឺសប្បាយលន់តួមកក្រុមទៀត ឬសោកដៅកាហាយព្រោះគេដឹងថាគេចេញកចកហើយគេញ៉ាំគេនឹងចេញមកហើយគេចាប់បងចាប់បានព្រះអង្គនិយាយមកមកផាំងផាំងហើយគេខឹងនោះហើយបណ្ដាសាមកដល់ហើយនេះតែប៉ុណ្្នឹងអីមានតែចចកនឹងវាខឹងមានព្រះអង្គរើសចចកនឹងប្រែចិត្តកូនជាមហើយមកក្រុមទៀតក្រុមទី3គឺជាកូនជាមដែលពីដើមចចកដែរ យូហើយចចនោះប៉ុន្តែខ្លាចជាកូនជាមយូហើយឥឡូវនេះអ្នកនោះស្មោះត្រង់នឹងព្រះអង្គជាកូនជាមស្ងួនភ្ញានៃព្រះអស់យូអង្វែងហើយនៅតែកូនជាមព្រះអង្គហើយបន្តការកូនជាមព្រះអង្គតទៅមុខទៀតមានពោហើយកូនជាមស្ងួនភ្ញារបស់ព្រះអើយខ្ញុំជាអ្នកឃ្វាលកូនជាមខ្ញុំជាអ្នកបម្រើព្រះអង្គខ្ញុំពេញចិត្តណាស់ខ្ញុំអរគុណព្រះអង្គខ្ញុំអរគុណដល់ខ្ញុំអរគុណព្រះអង្គខ្ញុំសប្បាយចិត្តដែលកូនជាមព្រះអង្គនៅក្នុងក្រោលយ
bong. So my bong chui to chọn nó mà khai chế bong bong dương đài. Hơi bờ sân chi miên cho chọn na đài việc cả nhau dương đài vợ sa hào dùng khnông đài việc mình prom chết về rừng cái bao hai vừa cho chế hai vừa trong mà bầm plan bên niệm bong nó không chấm nào như xôm dương côn chim tăng ao khnề bộ đài khnề nó không bên niệm bong cầm trái với châu ý là cù cài mình cài thì bà bồ nhân đừng mới tiếp bản đằng
bandang ma bon pi pruh phang sop ampeu ba pna moi ton tlop mo jeung veng che kon chiem ve sa kon chiem nok khnia na woof woof ma kon chiem mai woof woof yang vae vae ma ma ba jeung che kon chiem phang men noh ba bon jeung te che hai khong chat mom chang te tra ba ma sen te che moi tiet lo kdau khong phie phie ai lo kru nei lo trou khnyom ma bon som slash bintik som som sarapheap mamat khnyom pi daem ko doich khnia dae khnyom pi daem ko chkae chochok sa hau yong khnong bamrae ampeu ba para sa tang doich bong bon dae doich khnia khmien nea na kaet mo che chiem me ye sat chochok ot mien nea na kaet mo che chiem me sat che chochok ba khnyom a chochok a bae zae che mon chap pan na về riêng đôi riêng sát cute thịt riêng vậy vậy nó không mẹ này gì lấy cho mình cute thì bằng phong chẳng côm được kia đi bằng phong như bị cha na kết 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 cho mũi khem tích và xin giờ khi nhôm là kêu đâm âm rết ní nè cọt bầm ra rạ xa tăng hay cọt chưa cho chó ta cọt xa hào phần nào đâu bằng phong kết phần ba này ខ្ញុំជាមនុស្សបកលម្នាក់ដែលព្រះអង្គបង្កើតមកអត់អញ្ញើស្អីទាំងអស់បងប្អូនហើយបើសិនជាខ្ញុំមិនមែនមិនសិននៅពេលដែលខ្ញុំជាអ្នកបំរើអំពើបាបខ្ញុំអត់អញ្ញើស្អីទាំងអស់អាក្រក់សាហាវយងក្នុងព្រៃផ្សៃអំពើបាបនោះវាយងក្នុងណាតែខាងក្រៅស្អាតស្អំជាធម្មតាថ្លៃធ្នោប៉ុន្តែគំនិតអារម្មណ៍ចិត្តពលឹងវាអត់មានលឺអ្នកណាទេតែខ្ញុំក៏អាចធ្វើរបស់អាស្រូវលឺបងប្អូនទៅទៀតតែបងប្អូនខ្ញុំតែប្រឡំប្រឡំអីមកបំបាំងផនភ្នែក៣៤ស្លឹកដាក់ខ្ញុំខ្ញុំចេះហើយយ៉ាងចឹងនោះប្រឡំខ្ញុំធ្វើមេទៅទៀតមកហើយគុំលេង៤ស្លឹក៣ស្លឹកជាមួយខ្ញុំឲ្យសោះប៉ុន្តែដោយសារប្រគុណព្រះអង្គនោះហើយបងប្អូនបងកំតិចកំចាយចោលហើយខ្ញុំមិនត្រឹមតែប្រែទេខ្ញុំស្អប់ខ្ពើមករបស់ទៀតខ្ញុំស្អប់ខ្ពើមកអំពើបាបរបស់ខ្ញុំទៀតប៉ុន្តែខ្ញុំនៅតែស្អប់ខ្ពើអំពើបាបរបស់អ្នកណាទាំងអស់នៅទីនេះដែរពីព្រោះខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំសំណោះខ្ញុំសោកសៅស្ដាយនៅសំណោះខ្ញុំសោកស្ដាយណាស់ព្រះអង្គដល់បរិសុទ្ធមកស្លាប់ជំនួសខ្ញុំវាហួសហេតុពេកហួសហេតុពេកបងប្អូនអត់មានប្រយោជន៍អីសោះណាគឺថាបើពាក្យខ្មែរគេថាសំរាមបាត់ផ្សាកំរក់កំសុយគឺថាវាអត់មានស្អីថ្លៃថ្នូរតិចសោះអត់មានប្រយោជន៍អីតិចសោះដល់សង្គមដល់សាសនាដល់ព្រះដល់អីទាំងអស់ហើយព្រះអង្គមកស្លាប់ជំនួសមនុស្សធឺហ្នឹងបានដឹងខ្លួនថាខ្ញុំលន់តួខ្ញុំដឹងណាស់បងប្អូនសូមបងប្អូនជ្រាបណាកុំឲ្យលេងសើចជាមួយព្រះយើងច្រៀងថ្វាយព្រះអង្គយើងជាកូនជាមយើងច្រៀងថ្វាយព្រះអង្គបងប្អូនយើងច្រៀងហើយលឺហើយឥឡូវត្រឡប់មកយើងវិញម្ដងណាមិញចចកចាប់ហើយណាភាកចចកអង្គចាប់ហើយបាទខ្ញុំមានចចកមួយនៅផ្ទះមែនទេវាមានចចកឲ្យវាឆ្កែបាក់ស្អីប៉ុននិយាយទៅបងប្អូនខ្លះគេថាខ្ញុំនិយាយលើករឿងឆ្កែខ្ញុំគេថាណែគេថាខ្ញុំឌៀមដាមល្មិចមានដាមឯណាដល់ខ្ញុំឌៀមបានហ៎មកខ្ញុំនិយាយហ្នឹងវាខ្ញុំចង់លើកចេះទេខ្ញុំចង់លើកចេះទេខ្ញុំថាទោះបីជាឆ្កែបាក់ស្អីជឿមិនចាប់ប៉ុណ្ណាបងប្អូនណាដែលវាទីប្រកាត់ចចកហើយឆ្កែពីជំនាន់ដើមគេធ្វើដើម្បីសម្រាប់ច្បាំងជាសត្វចម្បាំងគូវាមានលក្ខណៈម្យ៉ាងគួរស្រឡាញ់គួរអត់សាហាវអាក្រក់យងវាស្មោះត្រង់នឹងម្ចាស់វាណាខ្ញុំយកខ្មាស់យកខ្វាំងឆ្កែខ្ញុំឆ្កែខ្ញុំវាស្មោះត្រង់ម្ចាស់វាជាជាងខ្ញុំជាកូនព្រះស្មោះត្រង់ព្រះម្ល៉េះឲ្យបងឲ្យលន់តួសំទោសដែលខ្ញុំឆ្លោះឆ្លោយបងប្អូនយើងគួរធ្វើដូចខ្ញុំហើយបងអ្នកណាហើយបើខ្ញុំនិយាយពីរឿងហ្នឹងហើយលេងខាងសម្បាអាហ្នឹងចាក់ប្រធានហើយបងប្អូនចាក់ប្រធានហើយជួយលេងរួយហើយឥឡូវត្រឡប់មកយើងម្ដងពីដើមជាឆ្កែជាចកប៉ុន្តែឥឡូវជាជាមិញយើងលក្ខណៈមួយដែលបងប្អូនយើងជ្រាបព្រឹកមិញហើយសង្កេតទៅឃើញហើយយើងច្រៀងថ្វាយព្រះអង្គយើងសប្បាយជាមួយព្រះយើងទៅសើព្រះអង្គបងប្អូនឃើញទេច្បាស់ហើយជ្រៀងមិញមិនគាត់ជ្រៀងយកសម្លេងប្រុសទេតែប្រុសដែរពាក្យដែរម្យ៉ាងណាប្រុសដែរ
ប៉ុន្តែក្នុងចិត្តម្នាក់ម្នាក់100%ទាំងអស់គ្នាខ្ញុំហ៊ានសន្យាថាសប្បាយចិត្តប្រយុទ្ធក្នុងពលឹងជឿនថ្វាយទៅព្រះព្រោះចិត្តស្និទ្ធចិត្តស្និទ្ធរឿងសាសនាយើងជារឿងមានលក្ខណៈទំនាក់ទំនងពាក្យអង់គ្លេសថា relationship គំរក់គំរក់ប៉ុន្តែសម្រាប់យើងយើងជ្រៀងថ្វាយព្រះអង្គពីព្រោះយើងស្រឡាញ់ព្រះអង្គរឿងមួយសំខាន់ណាស់បងប្អូនបងប្អូនបើជ្រៀងថ្វាយព្រះអង្គទាល់តែបងប្អូនស្រឡាញ់ព្រះអង្គហើយបើបងប្អូនឬមួយខ្ញុំសូមជម្រាបស្វាគមន៍ណាស់បងបើសិនជាបងប្អូនយីមិនស្គាល់ព្រះអ្នកណាទេធ្វើម៉េចបងប្អូនយើងទៅជ្រៀងថ្វាយកើតធ្វើម៉េចបងប្អូនស្រឡាញ់អ្នកហ្នឹងកើតបើមិនស្គាល់អ្នកហ្នឹងផងនោះ កំតាំងខ្ញុំស្រឡាញ់ព្រះខ្ញុំជឿព្រះខ្ញុំជឿព្រះព្រះដែលស្គាល់ព្រះនេះមិនដែលផងមិនស្គាល់ផងខអីបងប្អូនកុហកគេហើយកុហកខ្លួនឯងហើយថ្ងៃនេះខ្ញុំសូមបើកសម្ដែងពីរឿងមួយឲ្យបងប្អូនយើងទាំងអស់គ្នាជាកូនជាមកូនស្ងួនគ្នានៃព្រះជាបងប្អូនខ្ញុំបង្កើតនៅក្នុងលោហិតព្រះយេស៊ូវគ្រីស្ទឲ្យរំលឹកបង្ហាញបើកសម្ដែងយ៉ាងជាក់ស្ដែងឲ្យបងប្អូនយើងស្គាល់ព្រះយេស៊ូវគ្រីស្ទបើបងប្អូនមិនស្
ngày scroll từng pre vô bây giờ ngày này nhầm xôm bao xâm đai âm pi câu lệ thị nhớ này dân phần riến cứ câu lệ thị thì việc bị chia âm pi lẽ thân nặng pre họ bỏ sợ chạm mấy bằng phồn chạm mà lực muốn dừng câu lệ thị thì việc bị chia âm pi pre vị pre này pre vị pre bản tu bỏ sợ đó là pre họ bỏ sợ dừng gì âm pi pre dừng bỏ sợ pre bỏ sợ nâng miền lẽ thân nặng say cả hai đầu vây thua ở trung nâng chỉ pre bỏ sợ thôi mà chia trung bỏ sợ บริษัทนึงใส่คลาไปยาวใจไม่อยู่บองสลันยืนคลังนะบองพอนสลันยืนคลังนะอ๋อยุ่งเปรอะดอกบริษัทเปรอะดอกเมียนำนายสลันยืนอ้อจ้าให้ยืนเจนาหน้าใบไกลเปรอะสลันยืนไปพบโลกตังมูลโลกไกตังมูลนี่เยอะของโลกไก่นี่เปรอะกระดาษได้สเปียนสำหรับเปรอะหายเยอะกู้สกายสลายป้องน้อยป้าป้องมารอเยอะบ้านหายเยอะแต่ป้องบ้านหายนี่คิมสำได้เรื่องหนึ่งชีพีเซนกับปีโจฮันจะบุกใบคอรับประมุ่ยกู้เจ้าสลายนะปรับฮะเปรอะตรงสลายเยอะดอมอะไรนะเปรอะตรงสลายเยอะดอมอะไรไปเมื่อต้นเดือนจังโจฮันใบดับประมุ่ยนั่งให้แต่ใช่ไม่ก็เขียนมือคืนยังไงแต่เขียนรอมาเขียนมือจอหันใบดับผมมวยจังประจังนั่งไม่ก็เขียนคืนจอหันใบดับผมมวยประกูกระบาดเขียนเวประจังรุ่นไอ้บันทายจังด่าสกาไก่เอซีไอ้กองกองเขียนมือตื้อเดินแต่จอหันใบดับผมมวยยังสมโตน่าอะไรอิเล็กทรอนิกส์เทคโนโลยีคอมพิวเตอร์เวยืดติ๊กติ๊กโปรแกรมพิวเรียงเวลาปราบีสาวเล็กขมยิ่งขมายกอดสลับมันง่ายอย่างนั้นกอดด้วยบันไดเหมือนยังกอดคอมพิวเตอร์นั่งนะนั่นตรงสลายมันลุกดอนมาเล่จอฮันไปดับประมุ่ยคือเจ้าสบานาธาตรงเจ็บเปรี้ยยิ่งเจ็บมนุษย์โลกใจจะสเปียนนู้คือสลายเปรี้ยตรงสลายดอนมาเล่เปรี้ยดอนมาเล่คือตะจบเหนือบ้านเพียซากริชเพียซาอังเล่กระดาจบขี้คิดว่า God so love the world และเปรี้ยให้ the world ให้ so love love so love me so much love us so much จังนะSpeak English 1-1. What's up, y'all? I speak English 1-1. You listen, understand. You comprende? Comprende? Man. You comprende? Hi. Bah, some talk. Piss up my man, clan me. Bong, salang yung na. Hey, piet nang paro.ខ្ញុំលឺខ្ញុំសូត្របានខ្ញុំបិទភ្នែកចុះហាន3ដល់6ទៅបិទព្រះស្រឡាញ់មនុស្សដល់ម្ល៉េះបានជឿទ្រង់ប្រៀនជីប្រទៀនព្រះជបត្រាទៅមួយដើម្បីឲ្យអ្នកណាបានជឿដល់ព្រះជបត្រានោះមិនត្រូវពីនេះឡើយនឹងមានជីវិតអកលជានិច្ចវិញសាធុសាធុសូត្រដូចធัวអញ្ចឹងងប់ហើយកុំឲ្យសោះបងប្អូនកុំឲ្យសោះ
sốt lo hay bận ta xong mà vô bị cả sốt dừng dư tới như xa thụ đôi xây thế nào mình đó nó អយុលខ្ញុំនឹងបង្ហាញរឿងលក្ខណៈព្រះនឹងយ៉ាងណាព្រះអង្គយ៉ាងណារឿងយើងយ៉ាងណាបើយើងចង់ដឹងថាព្រះនឹងយ៉ាងណាយើងឆោងព្រះអង្គមិនដល់យើងឆ្លោះមកខ្លួនយើងដឹងហើយបើអ្នកនឹងចង់មកស្រឡាញ់យើងហើយយើងជាមនុស្សធន់ណាយើងដឹងថាការស្រឡាញ់ព្រះអង្គធំប៉ុណ្ណាហើយបើយើងឆ្លោះមើលពីយើងទៅការស្រឡាញ់ព្រះអង្គធំប៉ុណ្ណាហើយយើងដឹងថាអ្នកដែលស្រឡាញ់យើងគឺព្រះអង្គនឹងធំប៉ុណ្ណា យល់ទេបងប្អូនយើងមិនអាចដឹងថាព្រះប៉ុណ្ណាយើងមិនយល់ថាស្រឡាញ់ប៉ុណ្ណាយើងដឹងថាខ្ញុំជាប៉ុណ្ណេះបើយើងដឹងខ្លួនយើងច្បាស់យើងជាស្អីនោះយើងយល់ច្បាស់ថាស្រឡាញ់នឹងវាធំឬតូចប៉ុណ្ណាបើស្រឡាញ់នឹងវាធំឬតូចប៉ុណ្ណាយើងដឹងថាម្ចាស់នៃសេចក្តីស្រឡាញ់នឹងកាន់តែប៉ុណ្ណាទៅទៀតសូមអញ្ជើញមើលយើងថាព្រះគួរស្រឡាញ់យើងឯងខ្ញុំមនុស្សល្អមិនមែនទេមិនមែនទេបងប្អូនមិនមែនទេ យើងជាស្អីជាលោកីមនុស្សលោកបានន័យថាលោកីណាទៅវល់លោកីយើងជាមនុស្សលោកឬលោកីមានន័យតែមួយទេខ្មែរដូរចោះដល់ឡើងពាក្យការិច្ចពាក្យការិច្ចពាក្យអង់គ្លេសពាក្យការិច្ចគេដាក់ទៅវល់ណាបានន័យថាលោកីមនុស្សលោកលោកីតែមួយទេប៉ុន្តែខ្មែរដូរចុញធម្មតាមួយហើយអ្នកមើលនឹងកាន់តាអូមានផែនទីនឹងវែងហើយ តើលោកីនោះស្រឡាញ់ព្រះប៉ុណ្ណាព្រះស្រឡាញ់យើងតើលោកីស្រឡាញ់ព្រះប៉ុណ្ណាគេតន់កំពីចូហានដល់ដែលនោះចូហាននឹងចូហាន3ដល់លើយើងទៅ2 លោកីស្អប់បងឃើញទេលោកីស្អប់យើងពីព្រោះគេស្អប់បងមុនយើងទៅទៀតហីណាណាដែលស្អប់ព្រះខ្ញុំមិនដែលស្អប់ព្រះណានេះខ្ញុំគ្រប់ព្រះទាំងអស់ពាក្យបំមិនធ្លាប់ឮបងៗខ្ញុំបកស្រាយអត់ណាអត់កំបាំងមួយខ្ញុំមិនដែលស្អប់ព្រះណាទេខ្ញុំស្រឡាញ់ព្រះទាំងអស់ខ្ញុំគោរពទាំងអស់លោកទាំងអស់ព្រះទាំងអស់ អត្តន័យខ្លឹមសារ definition ពីពាក្យព្រះមួយម៉ាត់ព្រះបានន័យថាតួអង្គមួយគត់ពាក្យព្រះគឺពាក្យព្រះភាសាបារាំងភាសាអង់គ្លេសថា singular បាទប្រែថាពាក្យព្រះមួយម៉ាត់គឺមិនអាចព្រះច្រើនបើព្រះច្រើនមានហៅព្រះទេកែផ្សេងផ្សេងជាអតិថិបើព្រះនោះគឺជាមានតែមួយអង្គគត់ដោយពាក្យប្តីអញ្ចឹង ប្តីមានន័យថាមនុស្សមួយអង្គគត់មួយរូបគត់ប្រពន្ធបានន័យថាតួអង្គមួយគត់បើសិនជាអ្នកនេះប្តីយើងអ្នកនេះប្តីយើងអ្នកនេះប្តីយើងស្មើគ្នាទាំងអស់ប្តីណាដូចប្តីណានឹងគេមិនហៅប្តីទេគេហៅថា client គេហៅថារបស់រកស៊ីចំនួនជួញដេញដោ ចែងចូលដើម្បីថវិកាអ្នកខ្លះជាលុយទៅអ្នកខ្លះជាដុល្លារទៅអ្នកខ្លះជាវីឡាទៅអ្នកខ្លះជាកូនទៅអ្នកខ្លះជាជីវិតដ៏ធំត្រើទៅប៉ុន្តែអត់ស្រឡាញ់ទេអ្នកណាដូចអ្នកណាទៅស្មើតែគ្នានឹងអ្នកណាដូចអ្នកណាអញ្ចឹងប្រុសដូចតែគ្នានឹងនិយាយអញ្ចឹងវាចប់បាត់ហើយពិចារណាបងប្អូនពិចារណាហ៎ យើងដូរស្បែកជើងបានយើងដូរស្រោមជើងបានប៉ុន្តែយើងដូរប្តីមិនបានទេបើយើងដើរដូរប្តីរាល់ថ្ងៃរត់រាយហ្នឹងយើងកុំថាហៅខ្លួនយើងប្រពន្ធបានក៏មកហើយសោះព្រះអញ្ចឹងដែរបើយើងព្រះណាដោយព្រះណាស្រឡាញ់ទាំងអស់គ្រប់ទាំងអស់ហ្នឹងមិនបាច់ទេមិនដល់ព្រះហ្នឹងក៏មនុស្ស ថាយើងចឹងណាប្តីយើងស្រីណាដូចស្រីណាគាត់ស្រឡាញ់តែពីទៅពេះគាត់ដូចគ្នាដែរដូចគ្នាដែរម្ល៉េះហើយបងប្អូនហើយអ្នកណាថាបើសិនជាខ្ញុំស្រឡាញ់ព្រះនឹងខ្ញុំស្រឡាញ់ព្រះបើសិនជាក្រោមពីនឹងថាស្អប់ហើយព្រះយេស៊ូវនិយាយផ្ទាល់ពួកនឹងកុំឲ្យចាញ់បោកប្រពន្ធស្អប់ខ្ញុំទេណាគេស្អប់អ្នកឯងមកពីគេស្អប់ខ្ញុំមុនខ១៨ខ១២គេបៀតបៀនខ្ញុំ ពាក្យអង់គ្លេសពាក្យខ្មែរថា persecuted persecute persecute
persecute me. They persecute me. Banita, they persecuted me. Banita. Ki chong, men chong, ki rum lie khiam. Ki pamplang, ki rum lie, ki bang hen khiam. Ki bang hen khiam. Dal ki bang hen bang pao nu na. Đại kế bàn bằng hèn bằng phao nữa nè. Cùng ngò lòi xo hỏi đăng ná. Hỏi đăng kế bằng hèn. Nè. Rạp thà. Bà kế bằng hèn bằng lành. Khi nhóm nó. Kế bằng hèn bằng lành nó nè rõ khả nè ai. Kế bằng lành bằng hèn bệ. Bằng phao này lô kê thật là lành bệ. Bệ nào rồi bệ nào bằng lành bệ. Bằng hèn bằng hèn bằng lành là mạnh nó. เรื่องไอ้มันจึงคอมา21ปีព្រះពីព្រោះគេមិនស្គាល់ព្រះទេ Happy Jarna logic, Mokim, but since you break in and pray, you don't hear you go up to Winnie Batai. Pull my papan jaw die. Come up a man crop. Come up a man crop, pull my chopper, high choke a man, Timoy. TP, tie choke and uncanny, ye be young, be net that you pray or a crop in a manner. But a man of one. Hai dương ta đơn hình dây, ta chấp băng, ta chê, ta to, ba rô rương kia đó ọt thế. Ta là công nói cho mùa dương tranh tớ, cứ bánh hài. Bánh hài bằng bốn. Kê mình score bret tê khó mà pay pi. Kê ọt miền xây đó xa đê, bố kê score, kê miền cả pi kê đang đáy, bố kê lưu ở hai, kê từng chơi phong. Kê miên sạch cái đấy đó xa bì chấm phô rương bạp luôn kê tiên lại bì thay anh tỏ tới. Bà tha phô nó khi này mình đài chỗ chơi, khi này mình đài đăng, khi này mình đài căn cả bì nó mình ấy thì bằng tay ní, bóng dì chì phô sạc na. Phô này tới chơi, mình tới quá đấy bóng bóng. Bóng tha mấy khó mà phê bấy, bóng này nà sọ ọp, bà dì xu nó, nè nâng sọ ọp rồi bà bà đài. Bonanas opresus approvida high. Bonanas opnerocnis opresu high. Bonanas opresus approvida high. Bahamapon. Press a line locae, locae opre. Bossai tantra, I saw that. Real say became a opre socks of one. Kikanka piano. Real say, Pongta, broke gay. Opre, now at high. You saw me. Kim sao pre bên sao dương nhập bằng bao pre, nè, kim mình kí tha biết mai tha khăng câu quẹt tay hả, mà khăng bập bốn tọt chăng, khăng nhà khác khăng bập bốn tọt chăng bài chạy, bị đau mi nè, lâu khi chưa tha tọt chăng bàn để chăng phơi, tọt tới bị chọt, chăng sòm mới chọt bàn này. Chọp bởi mà đón lâu nữa anh. Bên này khá mình hiên chọp cúc đọc bằng tế bằng tay quật là biếp quật. Thôi bà bà bốn nóng vì lực bị tuột chân năng là thiết bằng bốn này. Ất nâng là mình. Bà thay dương tử si phắc á hạp hết. Cô rịp say cô được khăn hay dương tử là o sắc thì khăn dương mình chọp ấy. Đăng ý. Bà thay dương dương. Press line locae, locae opera. Major Mahon, Major, you got to Major. Press a line jung, pentel locae opera. Women terms opera, they will stop them prevail with our theatre. Women terms up arms, optives, up the young theatre. Major, people locate them mool no. Mean back. Compi Rome, Jumpu Bay, call, my pay bay, man saw a coin tar. Saw a coin tar. ពិភពលោកទាំងមូលមានបាបមានបាបបងប្អូននេះមិនមែនសម្ដៅលើពួកយកងបាតផ្សារព្រៃផ្សៃខ្មែរក្រហមអ្នកសម្លាប់អ្នកជាប់គុកជាប់ច្បាប់
ព្រះអង្គថាគ្រប់គ្នាឃើញពាក្យគ្រប់គ្នាទេបងប្អូនគ្រប់គ្នាបានន័យថាគ្រប់គ្នានេះគ្រូបកប្រែត្រូវម្លេះត្រូវមែនគ្រប់គ្នាមានបាបមានបាប ខ្ញុំស្អប់ខ្ពើមអំពើបាបខ្ញុំស្អប់ខ្ពើមលោកីខ្ញុំស្អប់ខ្ពើមជាពិសេសពួកសាសនាពួកអ្នកកាន់កាពីពួកអ្នកថាគីគ្រីស្ទានគេប៉ុនគេស្អប់ព្រះយេស៊ូគេស្អប់អំពើត្រឹមត្រូវនោះគេស្អប់ព្រមទូនោះគេស្អប់ដល់ខ្ញុំទៀតខ្ញុំសូមចរិយាពួកខ្ញុំស្អប់ខ្ញុំចោះប៉ុន្តែឲ្យយល់ណាបងប្អូនឲ្យយល់មែនទែនយើងទាំងអស់គ្នាត្រូវការព្រះអង្គព្រះយើងមានបាបយើងមានបាបប៉ុណ្្នឹងហើយ ព្រះនៅតែស្រឡាញ់យើងដល់ម្លេះព្រះនៅតែស្រឡាញ់មនុស្សនេះមិនមែនលោកីមនុស្សលោកដែលស្រឡាញ់ព្រះលោកីដែលមានបាបទាំងមូលលោកីដែលគ្រប់គ្នាមានបាបលោកីដែលស្អប់ព្រះអង្គស្អប់ទាំងប្រវត្តិដាស្អប់ទាំងអ្នកគ្រីស្ទានព្រះអង្គមកស្នោះស្រឡាញ់ពួកហ្នឹងប៉ុន្តែកាលស្រឡាញ់របស់ព្រះមិនមែនស្រឡាញ់របៀបយើងដើរស្រឡាញ់អូខ្ញុំគ្រីស្ទានយើងស្រឡាញ់យើងចង់ទាញអូស្គាល់មិនមែនអញ្ញែអញ្ញែកញិចកញុកឲ្យប្
ដើម្បីសង្គ្រោះយើងបងប្អូនយើងដែលស្រឡាញ់លោកីដែលស្នេហាជាមួយលោកីដែលទៅជាមួយពួកអ្នកស្អប់ព្រះពួកអ្នកដែលស្អប់ព្រះហៀព្រះអង្គស្អប់ព្រះបន្ទូលស្អប់ដល់អ្នកបម្រើព្រះបន្ទូលអ្នកបម្រើព្រះនោះតើបងប្អូនទៅមានទៅជួយគេឬមួយក៏ចូលជាមួយគេមើលប៉ុណ្ណឹងដល់ណាប៉ុណ្ណឹងដល់ណាបងប្អូនបងប្អូនដល់ណាបងប្អូនជាចោតឬមួយជៀមដល់ណាទៅណាប៉ុន្តែព្រះមកស្រឡាញ់គេថាមកឃើញព្រះស្រឡាញ់លោកីខ្ញុំទៅស្រឡាញ់លោកីដែរក៏មកបោកប្រៃតតឹងទឹះច្រាស់ចាក់ប្រធានចឹងក៏មកនិយាយរឿងនោះនិយាយចោតនិយាយត្រង់ថាបងប្អូនយើងវានៅជាប់និស័យជាមួយពួកនោះនិយាយចឹងយើងនិយាយត្រង់ត្រង់យើងមនុស្សចាស់ហើយយើងក៏មកលេងធ្វើដោយពួកគួរកងតាំងគួរកងតាំងស្អីទៅពួក kindergarten ភាសាប្រាំងភាសាខ្មែរបែរថាគួរអង្គតាំងកុំអោយគឺថាឥឡូវក្មេងលេងបៃលុកបៃលោនិយាយបលំមិននឹងក្បាលនឹងកន្ទុយកុំសោះយើងនិយាយនេះត្រង់និយាយនេះត្រង់និយាយត្រង់បាទយើងនិយាយស្មោះត្រង់ទៅបងប្អូនណាយើងស្រឡាញ់តើយើងទៅយើងស្រឡាញ់គេយើងសង្គ្រោះគេយើងជួយគេឲ្យស្គាល់ព្រះអង្គឬមួយជាស្រឡាញ់យើងទៅចូលជាមួយគេវាខុសគ្នាបងប្អូនខុសគ្នាណាកុំអោយលប់ប្រើពាក្យព្រះមកបលំបលំចាក់លេងថាគេថាលេង4សន្លឹកអានោះខូចអត់បាននេះព្រះអង្គស្រឡាញ់យើងព្រះអង្គមកចុះហ៊ុនមួយយើងទេព្រះអង្គស្រឡាញ់យើងព្រះអង្គមកសង្គ្រោះយើងហើយព្រះអង្គមានមធ្យោបាយសង្គ្រោះយ៉ាងណាព្រះអង្គបានប្រទានព្រះច្បាប់ត្រាទ្រង់តែមួយទៀតមិនមែនព្រះអង្គមានកូនមករាប់លានព្រះអង្គឲ្យមួយមិនមែនទេព្រះអង្គមានតែមួយគត់ព្រះអង្គឲ្យព្រះច្បាប់ត្រានឹងមកយើងនេះហើយគឺថាលក្ខណៈព្រះដ៏ស្រឡាញ់សំបកសារឡើងវិញម្ដងទៀតបងប្អូនចាំបើយើងខ្ញុំសូមចាំព្រះយើងរៀនពីព្រះព្រះបណ្ដាព្រះស្រឡាញ់មនុស្សណាស់មិនបានយើងដឹងថាព្រះស្រឡាញ់ពីព្រោះព្រះស្រឡាញ់មនុស្សធន់ខ្ញុំជាមនុស្សមានបាបជាលោកីដែលពោពេញទៅដោយមនុស្សមានបាបខ្ញុំនេះឯងជាអ្នកមានបាបដូចជាលោកីទាំងមូលហើយព្រះមកស្រឡាញ់ខ្ញុំនោះវាអស្ចារ្យណាស់ហើយនិយាយចាំណាមួយទី2ព្រះអង្គមកស្រឡាញ់លោកីដែលមានបាបដែលលោកីស្អប់ព្រះស្អប់ព្រះខ្ញុំមិនដែលស្អប់ព្រះបងប្អូនមកស្អប់បកកុំឲ្យឆ្លើយអញ្ចឹងឲ្យសោះសូមកុំឲ្យប្រើពាក្យប្លែមប្លំបើបងប្អូនយើងស្អប់លោកីអបបងស្រឡាញ់ព្រះស្អប់លោកីណាបងប្អូនយើងមិនទៅចូលហ៊ុនជាមួយលោកីទេមិនទៅហៅចូលហ៊ុនជាមួយលោកីបងប្អូនដឹងហើយបាក់ខ្ញុំបដៅទេខ្ញុំមិនមែនជាឪពុកម្ដាយបដៅបងប្អូនខ្ញុំជាគ្រូកង្វៀលមកហើយខ្ញុំគាត់និយាយពីព្រមទោះបងប្រចាំណាចុះប្រចាំណាចុះតើបងប្អូនយើងស្រឡាញ់លោកីឬស្រឡាញ់ព្រះដឹងខ្លួនហើយបើសិនជាដឹងខ្លួនលន់តួល្អបើមិនលន់តួទេបណ្ដាសាធ្លាក់មកដល់ហើយខ្ញុំឃើញច្រើនណាស់បងប្អូនឃើញនឹងភ្នែក
ខ្លួនដល់សព្ទាមុនខ្ញុំក៏ឃើញអស្ចារណាស់បងមកដាក់បណ្ដាសាពួកអ្នកដែលក្បត់ព្រះអង្គគួរឲ្យព្រឺក្បាលព្រោះឲ្យគ្រឹះខ្លាចរហូតដល់ជីវិតរហូតដល់ជីវិតអ្នកដែលខ្ញុំស្គាល់ផ្ទាល់ប្រយ័ត្នមែនទែនបងប្អូនប្រយ័ត្នមែនទែនខ្ញុំនិយាយឲ្យនិយាយតែមកថាខ្ញុំមិនបាននិយាយខ្ញុំនិយាយអស់ពីប្រមាថអស់ពីថ្លើមអស់ពីចិត្តហើយអស់ហើយនិយាយតល់អស់ប្រមាថទេណាថា យើងជាខ្មាំងរបស់ព្រះយើងជាខ្មាំងណាបងប្អូនណាអីខ្ញុំមិនណាស់ដែរខ្មាំងព្រះគម្ពីររ៉ូមជំពូក 5 ខ 10 គម្ពីររ៉ូមជំពូក 5ខ 10បានថាកាលដែលយើងជាខ្មាំងសត្រូវដល់ព្រះនៅឡើយនោះឃើញទេយើងជាខ្មាំងកាលយើងជាខ្មាំងកាលយើងកាលយើងជាខ្មាំងនៅព្រះនៅឡើយខ្មាំងសត្រូវហ៎បងប្អូនខ្ញុំបាទប្រកែកសូមអញ្ជើញប្រកែកជាមួយព្រះចុះណាប៉ុន្តែខ្ញុំមិនហ៊ានទេខ្ញុំមិនហ៊ានទេខ្ញុំអធិប្បាយຫມត់ចត់តឹងរឹងត្រឹមត្រូវមែនប៉ុន្តែខ្ញុំអត់រឹងរូសមួយព្រះទេខ្ញុំហ៊ានតែរឹងរូសជាមួយអំពើស្មោកគ្រោកអំពើល្ងិតល្ងងអំពើចេះអំពើបាបទៅណាប៉ុន្តែជាមួយព្រះខ្ញុំមិនហ៊ានប្រឆាំងទេអត់ហ៊ានទេបងប្អូនខ្ញុំមិនចេះតែល្អត
ព្រះព្រះបន្ទូលនិយាយថាយើងជាខ្មាំងសត្រូវរបស់ព្រះកាលដែលយើងជាខ្មាំងសត្រូវរបស់ព្រះនោះព្រះអង្គបានឲ្យយើងជាមេត្រីព្រះវិញហ្នឹងតែហ្នឹងអាមិនអស់ចាមានយើងធ្វើល្អព្រះអង្គមកស្រឡាញ់យើងទេបងប្អូនមិនមែនទេណាមិនមែនទេយើងនៅកាលយើងនៅជាខ្មាំងនៅឡើយនោះនៅឡើយនោះព្រះអង្គឲ្យយើងទៅជាមេត្រីទៅជាមេត្រីនឹងព្រះវិញហ្នឹង ហើយតាំងគាត់អស់ចាមែនទែនឲ្យស្គាល់ព្រះនឹងព្រះយើងនឹងស្រឡាញ់យើងប៉ុណ្ណាឲ្យស្គាល់យើងស្មោកគ្រប់ប៉ុណ្ណាឲ្យយើងនឹងជាស្អីទៅជាមួយព្រះយើងជាសត្រូវមួយព្រះពីដើមដោយសារស្អីបងប្អូនដោយសារស្អីដែលយើងបានទៅជាមួយព្រះជាមេត្រីមួយព្រះដោយសារសក្តីបូជាជីវិតរបស់ព្រះជាម្ចាស់ព្រះដោយសារព្រះជាម្ចាស់ព្រះទ្រង់សុគត ដំណឹងឯងបងប្អូនឲ្យយល់ណាគឺថាព្រះអង្គយកជីវិតមកសគត់ជាមួយមិនអញ្ចឹងពីព្រោះគេតោះណាមិនបានព្រះអង្គត្រូវយករឿងដល់កូនដល់ជីវិតកូនមកលួសឲ្យយើងទៅជាមេត្រីបាននេះថាទោះយើងធ្ងន់ណាបើទោះយើងល្មមៗក៏បែកបុកព្រះអង្គយកភ្នំពេជ្រភ្នំមាសមួយមកដាក់ឲ្យទៅបូជាទៅចប់បាត់ប៉ុន្តែវាមិនគ្រប់ បងប្អូនយកទ្រព្យសម្បត្តិលោកីសកលលោកឋានសួគ៌ទាំងមូលមកឲ្យក៏មិនគ្រប់ដែរទាល់តែស្អីទាល់តែជីវិតកូនរបស់ទ្រង់តែមួយច្បាស់ទេបងប្អូនអាមែនអរគុណបានអ្នកខ្លះជឿហើយហ្នឹងអ្នកខ្លះមិនអីទេខ្ញុំជឿតែបន្តិចទៀតជឿហើយអរទេទ្រង់សគត់ហើយយើងបានជាមត្រី ហើយយើងបានជាមត្រីហើយយើងបានប្រកាសជាសង្គ្រោះជាមិនខានយើងនឹងប្រកាសនឹងបានជាសង្គ្រោះជាមិនខានឥឡូវព្រះអង្គសគត់ជំនួសយើងយើងឲ្យទ្រង់ព្រះអង្គរស់ឡើងវិញទៀតយើងកាន់តែជឿកាន់តែសង្គ្រោះកាន់តែចិត្តស្និទ្ធទៅទៀតខ្ញុំបើបានសម្ដែងយើងរឿងអស្ចារ្យពីព្រះអង្គស្រឡាញ់យើងចុះហានបីដល់ព្រួយទ្រង់ស្រឡាញ់មនុស្សដល់ម្លេះស្រឡាញ់មនុស្សមានបាបដល់ម្លេះបានជាទ្រង់ព្រៀនប្រទៀនព្រះជីវិតត្រាទ្រង់តែមួយ
nu nung mun trâu vi neh lai khim sanya pi pruh chi piak preah khnyom sanya khnyom chi ne bamrau preah khnyom chi bau bamrau preah khnyom chi neak chi kong viel kon chi mba preah khnyom mien preah mtu khnyom sanya tha bong paon krup tang oh dal smak chat chue preah chvot tra trong tae muoy nu mun trâu vi neh lai mun trâu pandah sa lai mun trâu choh norok lai bon tae trâu mien chivit oh kal chi nich veng đôi chân hai bằng phôn bây giờ là mình tên á bây giờ là mình tên thằng anh ấy thích bận cầm nhiều nhân bây giờ cầm mọi lên sai bây giờ cầm mọi mờ nhĩ bây giờ cầm mọi mà soi mình chôn hôn chung với ra soi bảy pri bảy sai sắp tới thay nên mọc căn bằng phôn nâng hai bảy sai vì chôn mà đào bằng phôn hai bằng phôn nâng trời bên đa xa hơi khiêm hiền tráp oi hơi bận chân tê nâng khơi chợ sai phải chỉ dục nâng thay nâng sai im nhàng tê
ថ្មីទាំងចឹងលោកគ្រូលុនតួភ្លាមឈប់ធ្វើយ៉ាងទៅប៉ុន្តែបើរឹងចេះសូមឲ្យត្រូវមនាសាព្រះឲ្យសមនឹងមុខយើងទៅចោះ ពីព្រះព្រះអង្គបានបញ្ជាជាក់ស្ដែងណាស់កូរិនថូសខ្សែទី1ចំពុក11ប្រាប់ថាអ្នកណាហើយដែលធ្វើកិច្ចការនេះដែលមិនគួរសមនឹងត្រូវមានទោសចំពោះព្រះអង្គហើយជាពិសេសមានទោសចំពោះឈាមព្រះអង្គខំប្រៃបីឲ្យយើងស្រាក់មើលលបងមើលខ្លួនយើងបាននេះថាយើងឆែកមើលខ្លួនយើងសិនពាក្យខ្មែរថាស្រាក់លបងខុសហើយឲ្យពាក្យអង់គ្លេសថា ឲ្យយើងមើលឲ្យច្បាស់លាស់ហើយឲ្យយើងប្រែចិត្តអត់មែនទេរួចបានសឹមទទួលនឹងប៉ាំងហើយនឹងត្រង់ទាំងពីមួយជុះចាស់បើមិនធ្វើរឿងនឹងឲ្យច្បាស់លាស់ទេនឹងត្រូវមានបញ្ហាហើយខ ຈັ່ງມັນຖ້າພວກເຮົາໂຕຊ່ວຍໄດ້ລົວບໍ່ປາຍຫມົດສຽງມີແນ່ຄ້າຂ້າຍວີກແນ່ຄ້າຊື່ໃຫ້ແນ່ຄ້າງອບສລັບໄຕຫ້ອງປະຍັດບາງຫອນໝາຍຖ້າສະຫມົກຄົກຄືນີ້ນະອ້າຫມួយສະຫມົກດອດທາງເຮົາຫມួយສະຫມົກອອດດອດທາງເວງອບ បងនឹងសម្រាប់ចោលបងស្អប់ណាកំពីម៉ាថាយចំពុក15អស់សំទោសសំទោសស្រាប់ចោលខ32សិនបើយើងលុនតួយើងរួចខ្លួនបើយើងមិនលុនតួទេ32យើងនឹងជាប់ទោសជាមួយនឹងលោកីហើយយើងនឹងជាប់ទោសយើងនឹងទទួលទណ្ឌកម្មជាមួយលោកីហើយខ្ញុំប្រាប់ឲ្យហើយណាខ្ញុំប្រាប់ឲ្យហើយ ពីព្រោះស្អីពីព្រោះមកថៃដល់5 7 9ប្រាប់ថាព្រះអង្គស្អប់ពួកអមនុស្សកំពុតមនុស្សពុតមកជួយថ្ងៃជួយមិនថ្ងៃជួយគឺព្រឹមផ្សេងពាក្យខ្មែរថាអោមនុស្សកំពុតអើយអត់មានទេណាភាសាខ្មែរទេបងប្អូនភាសាខ្មែរបន្ថែមមកអោអើងអើយទេប៉ុន្តែភាសាអង់គ្លេស you hypocrite អាកំពុតអមនុស្សកំពុតបងហៅយ៉ាងណាបងអមនុស្សកំពុត ឲ្យយល់បងប្អូនឲ្យយល់ឲ្យមែនតែនកុំឲ្យមើលភាសាខ្មែរភាសាខ្មែរបបប្រខុសអមឹងកបុតបងថាពួកឯងនឹងគ្រប់អញទៅតាមតែប្របោមុតទេក្រៅទេហើយមកបោកអញទេអញមិនភ្លើទេពួកឯងបោមកគ្រប់ប្រនបត្តិអញតែប្របោមុតទេបណ្ដៃចិត្តពួកឯងណាឆ្ងាយពីអញណា អូខ្ញុំអរគុណដែលបបប្រែពីមិនអាយចិត្តនោះឆ្ងាយពីអញណាស់អូយអរណាស់ជួនកាលដាក់ឆាយពីអញដែរជួយចិត្តណាស់ពេលលើកនេះត្រូវម្ដងមានថាគាត់មិនដែរត្រូវគាត់ត្រូវម្ដងខ្ញុំពេញចិត្តមែនតើឆ្ងាយពីអញណាស់ការថ្វាយបង្គំឯងខ5 9ការថ្វាយបង្គំពួកអ្នកកម្ពុជាឯងនោះអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេ អើយរឿងឧទាហរណ៍មួយកំពីកិច្ចការចម្ពោះ5ខ4ខ9មានប្តីប្រពន្ធ2នាក់ឈ្មោះអមចង់ហៅឈ្មោះនេះគាត់ចេញឈ្មោះបងដាក់ឈ្មោះហើយមិនទាំងខ្ញុំអានទៅឃើញចេញឈ្មោះស្អីផ្សេងផ្សេងរបៀបមកកម្មៅអសុកអសៅហ្នឹងមានប្តីប្រពន្ធម្នាក់មានប្រុសម្នាក់ឈ្មោះអណនាយហ្នឹងប្រពន្ធឈ្មោះសុភីអូសុភីរ៉ាប្តីឈ្មោះអាស្អីនេះ អាមួយនេះប្រេះឈ្មោះអាមួយនេះប្រេះឈ្មោះអាមួយនេះប្រពន្ធឈ្មោះសុភីអណនាយានិងសុភីរ៉ាពីរនាក់នឹងមកបោកប្រាស់ព្រះហើយខពីប្រពន្ធក៏ដឹងដែរយល់ព្រមទាំងអស់គេយកមកគេយកមកធ្វើមកថ្វាយទាំងវាយគេអីអូនៅជាប់ជើងសាវកនោះដាក់នៅជិតជើងសាវកទៀតថ្វាយមកគុំស្មាមណាបន្តែក៏បីអណនាយានឹង ពេត្រុសសួរថាម៉េចបានអស់អារៈសាតាំងនោះខោ3ម៉េចបានឲ្យអារៈសាតាំងអារៈសាតាំងនោះវាមកចូលលបួងចិត្តឯងមកកុហកព្រះអញ្ចឹងមកបោកព្រះអញ្ចឹងហើយហ៊ានមិនលេខោ3អារៈសាតាំងមកចូលក្នុងចិត្តអាអ្នកមកថ្វាយបង្គំព្រះប្រិយប្រពន្ធនោះ ខ្ញុំអរគុណខ្ញុំមានប្តីរួចខ្លួនហើយរឿងហ្នឹងក៏អ្នកណាក៏ដោយប្តីក៏ដោយប្រពន្ធក៏ដោយតាំងពីហ្នឹងក៏ដោយតែហ៊ានញេញញាយជាមួយព្រះណាប្រយ័ត្នណាចាំមើលណាឧទាហរណ៍ជាក់ស្ដែងនេះមិនមែនសញ្ញាចាស់នេះជាសញ្ញាថ្មី
អរសាតាំងមកពេញមកកន្ត្រូលមកពេញមកសន្តិដ្ឋក្នុងចិត្តឯងហើយឯងហ៊ានកុហកដល់ព្រះណោះឯងកុហកមកបោកព្រះឯងហ្នឹងឯងមកបោកព្រះមានបោសុតឯងមកកុហកព្រះហ៊ានកុហកណាស់នៅពេលនោះខ3ខ4ហេតុអ្វីបានជាឯងមានចិត្ត កាច់ចិត្តធ្វើអញ្ចឹងហើយមិនមែនកុហកមនុស្សទេណាកុហកព្រះណាមិនមកបោកមនុស្សទេមកបោកព្រះប្រយ័ត្នមែនទេណាកុហកបួនណាឯងមកកុហកមិនមែនមនុស្សទេមកកុហកព្រះហើយកុហកព្រះហើយកុហកបោកព្រះហើយណាបោកហើយណាអ្នកទៅឆើចប្រយ័ត្នមែនទេសុខចិត្តមិនទៅឆើចឲ្យស្លាប់នឹងក្រៅឆើចល្អជាងស្លាប់ក្នុងឆើចណាប្រស្លាប់ឆើចអត់មាននារគេកប់ឲ្យយើងទេខ្ញុំដឹងថាអ្នកនេះបងថាមិនមែនជាគ្រីស្ទានខ្ញុំមកហ៊ានកប់ឲ្យទេធ្វើម
นี่ยังอยู่ตะกอบเมนปันตายยืมมันอายเอากันอยู่กอดที่ปรากฏเบาเปรี้ยกอดกระหอบเปรี้ยไอ้มากระหอบเปรี้ยไอ้มาเบาเปรี้ยโอ้ขอบุญขอพรำไปจะกดลนตัวนะสมริกลนจุยลนตัวพ่องอ้อยบางพ่องในขอบุญในขอพรำปีขอบุญขอพรำมีขอประมาณกระดาลังขอบุญให้ขอพรำมีขอใบอัดเต้นนะขอบุญขอพรำจบขึ้นนี่นะบางพ่องขอบุญขอพรำจบขึ้นนี่อากลุ่นกลุ่นกูจ้องทำไมบานในถ้าออกไปเลยขอบุญรุ่ยขอพรำเนื้อเป็นนู่ลนตัวมันตัวนั้นก็ประกันได้ชอบงบเติมให้กีไซน์ขมอยยิงจะกลับไปหน่อยนั่นติดเทียบไปให้จิมมี่เนี่ยนาประกันยิ่งมันดังไงนะแต่โดยสารละครูบางเชียงประกันดังเตะบางคนนี่เปรียบเงียบบอสตัดใหญ่ข้อประมุ่ยกี่รุมขมอยู่ตะกอบหน่อยข้อประมุ่ยกี่รุมขมอยู่ตะกอบข้อประเปิลประปนเมาได้ประปนหุ่นอยู่ไม่ประใดประปนเอ้ยบประใดยังเขาอ่อยกดงอปมันไอ้นะก็มอยหุ่นอยู่ก่อนนะไอ้ประใดเอ้ยประปนนั่งเขาอ่อยกดนั่งงอปมันไอ้ก็มอยแต่หุ่นมันประปนนั่งก็มอยนะครับถึงไปยังประปนสมาร์ทขึ้นเนี่ยโกมันเดิมเดิมมั้งประปนนั่งเมาก็ระเบียบขึ้นได้ปีพรัวกดบานโปร่งเปลี่ยนจมูกประใดมันก็ฮอกมันเบาปังให้ข้อประมวลไปตัวให้ได้ไว้บานไอ้โปร่งเปลี่ยนจมูกประใดให้มอสจังสะจมูกประใดวิญญาณบอสจิตเราออกมาจังจังไปนั่งกอดทำไอ้โอ๊คชิมสมโต้ฮะก็ทำเมื่อนะปวดนึงดานเชิงต่ำกบเลยในมันใช่ไหมที่ต่ำใส่จริงจะไม่นอนอันนั้นกระเอาอ่อนๆนี่มันนะสอบนึงตอนเริงพ่อนะกระเอาอ่อนๆนี่นะเป็นนึงสับตะเนียงนึงไถ่คอดอมโอ้สมลุนตัวสมออกมอยงบสับใต้คอดอบคอดอบบอสเทนเลื่อนตีนะมาขอดับสับไตขอประมูลขอดับกระดาษงอเมียนี่นะบางคนที่จะทำเมียนขอประมูลกระดาษสัญญาประมูลผมใบไอ้ขอประมูลกระลาเมียนขอประมูลกระลาเมียนกระลาเนี่ยนะสับตาไปนกกดลุ้นตัวมันตอนได้กดดักจอลสลับดักไตเฮาสลับมวยรมปิดให้ปวดนั่งก็บานคืนเนียงสลับให้ก็โยกกับนึกจิตประเดี๋ยวงอไปตั้งปีเนี่ยงอตั้งปีเนี่ยประหยัดแมนเทนรูปเปรียสอมนะบางพ่อนายข้อดับใบข้อดับใบเวอร์สเตอร์ทินอีเฉยหนึ่งตั้งรังเลยเฉยเปรียสู้นะเนี่ยดอกตีดลื้อโซ่แต่เฉยตั้งรังเกียร์เฮียนมาโจลหุ่นจมูกพวงเตเกียร์เฮียนโจลเตกี่คลายเฉยหนึ่งนะเฉยหนึ่งตั้งนะเฉยทุ่งหลงเฉยนู่ฮะเอาที่กับบ้านเฉยนู่นนั่งเองยืนโยจัดมันนู่นไปเฉยนี่ตั้งรังอ่อนเมียนาโจ้เลยลิงจะกันงบกันงบตั้งเมียนาโจ้งบไปอ่อนเมียนอัดเมียนเนี่ยดอกเตี้ยมันเฮียนโจ้มาหุ่นจมูกปวดเฉยเตยปั่นไก่บางพงคอระบุนก็มวยต่อสลดก็มวยต่อสลดปุ่นเนี่ยได้ชื่อเปรี้ยนะให้ปุ่นเนี่ยได้ชื่อดอกเปรี้ยเมนเตนก็ก็การในจำรานการในจานหลังจานก็ไปสอบพวกเนี่ยรถพวกเนี่ยงบปองไก่ปองรถจิงปองเทะเจ้าเอาติดจ่อปันไตเนี่ยได้ชื่อการในจำรานจานหลังจานหลังมีนต่างเพราะต่างใส่ถึงทึกถึงทบประเทศอาเมนคิมตกจัดปองเรื่องนั้นโดยชายบางพอในนั้นเป็นในยังทวีบนคอมมิวนิสต์ถอยเมนเทนปีพรัวตำลุกลำกลางดับปรามคอดับมวยคอปรามปรับท่าปองสอบอำเภอกระปราบีสอบมาบ้างนะมันเปรี้ยสลายโลกไอปันไตเปรี้ยปีพรัวป้องเปรี้ยจอบได้ขั้วไปบัดไม่ครูอ้ายจะจะรำไปบัดต้องมวยเวลาปีพรัว
ព្រះយេហូវ៉ាទ្រង់ស្អប់ដល់មនុស្សអាក្រក់បងស្អប់ បងប្អូនហើយនៅពេលនេះខ្ញុំសូមជម្រាបជូនបងប្អូនកាលៈទេសៈនេះមកដល់ហើយបងប្អូនយើងលន់តួតាខ្ញុំក៏លន់តួដែរបងប្អូនណាដែលដឹងខ្លួនថាពាក្យព្រះអង្គពាក្យព្រះបន្ទូលព្រះវិញ្ញាណបរិសុទ្ធបានចាក់ចុចប្រាប់ថាបងប្អូននៅហើយជាមនុស្សអាស្រូវមនុស្សអាក្រក់មនុស្សត្រូវបណ្ដាសាលន់តួទៅរួចខ្លួនហើយបើតើអញ្ចឹងទេគឺនឹងត្រូវមហន្តរាយហើយចំពោះអ្នកដែលលន់តួថ្ងៃនេះហើយចំពោះអ្នកដែលលន់តួពីដើមមកនៅតែស្រឡាញ
ខ្ញុំបង្រៀនជូនបងប្អូនស្រីខ្ញុំបង្រៀនមិនមែនជាពាក្យខ្ញុំទេគឺជាពាក្យខ្ញុំបានទទួលពីព្រះព្រះអម្ចាស់មកហើយបងលោកសាវកពលថាខ្ញុំក៏ថាយ៉ាងដែរពាក្យទាំងប៉ុន្មានដែលខ្ញុំអធិប្បាយទៅប៉ុន្មានបងប្អូនជាសាស្ត្រីគឺមិនមែនពាក្យខ្ញុំទេពាក្យព្រះបន្ទូលទាំងអស់ទាំងអស់ ខ្ញុំសូមហ៊ុនជាមួយខ្ញុំបង្រៀនអ្នករាល់គ្នាខ្ញុំបានព្រះមកទេមិនមែនខ្ញុំបង្កើតខ្លួនឯងទេខ្ញុំក៏ថាយ៉ាងដែរខ្ញុំសូមទទួលស្របជាមួយលោកសាវកពលលោកពលហើយខ្ញុំព្រះវិញ្ញាណបរិសុទ្ធព្រះបន្ទូលព្រះអង្គទាំងអស់ព្រះប្រវត្តិរាជបុត្រព្រះវិញ្ញាណបរិសុទ្ធនិងព្រះបន្ទូលហើយលោកសាវកទាំងអស់ខ្ញុំសូមហ៊ុនជាមួយខ្ញុំបង្រៀនបងប្អូនរាល់គ្នាខ្ញុំបានទទួលពីព្រះអម្ចាស់មកដែរតាមរយៈព្
mình chun bị ông lê tha betray bà này tha mấy bật buồn nè bật bẹ nhạc là bật bẹ đó là lâu nè nè pê giúp đại kia bật bong nó bong man vô nằm băng màu bong man vô nằm băng màu bong man cách nằm băng nó chỉ pi bay hai bong tha vô pi xa thì cho nên chỉ tầm năng rụng cái không để tao cách xâm lấp nè rồi kia hai chỗ thừa cách nè xâm lấp bị kiểm tra mới tới bọn phụ ổn rút cây bọn thật cách bọn bạn chẳng hãy xa tâm phèn bây chú bọn lực bệnh mà bọn thật lực kinh nghiệm đây nế chìa tâm nang sẽ nhạt mây nế chìa bọn khiêm để hô màu lúc bạp nè bọn thơ cách can thơm được bọn khiêm cho nè tông ngọt nế khó mà phải bọn mùi để thơ cách ca chẳng nụ nế xong đánh bì ca sẽ gây xong cốt bọn phải ảm chá vì bố xây bọn phụ ổn dô hàn bây đập bọn mùi dương tới sầm đây vì sao sự cốt bà bom cha dương tới sai thà bớt sầm lạnh mà nó miệt báp ở cướp tới ti bom mà bắt tiền project bắt ram mà sự cốt như nó cầm pin mặc câu nú bàn bàn tham mấy thà ao dương mình trôi nẹt rock này ao nẹt rock này chân sập nông lô cây để sập bớt thằng phong an nó chân tới lô cây chẳng mul hay sai pi đầm năng lo nữa cho họ trong tổ chức đó mặc câu đập mùi ở dương trên từ sọc nó không là cây chẳng mũi đầm bay sai đầm năng lõ nẹt na hai đầy chưa nâng ban sẵn cửa đây nẹt na mình chưa nụ nâng trơ bánh đa xa hơi khó đập vào mùi rồi ấy tầm lúc đầm cao cao sắp vào mùi bàm bạp thai dương chỗ chỉ riêng phai bóng bị khó mùi khó bị khó bây khó bị bố khó đọp bóng nâng mò chùm rùm chùm rê hơi khó đập bây bóng mò nâng cắt tổ hơi bóng phôn bóng mò cắt tổ hơi ยังทำมันจบในปีนี้บางคนสมัยจะจ่อหรือโซ่หายข้อกระปี้ประมาณได้มันนานไปจังมาตัวนี้เขียนประจูนตามอีเมลอินเทอร์เน็ตรอยหายบางคนยังอยู่ตัวเรียนไปจานาจะจ่อสุดท้ายปีปองต้องอ่ะสำหรับสกายเตอร์ปองสลันยิงปองโบจีอ้อกมาได้ปองโบจีตั้งก้นปองจังชีวิตลำใบมาส่งครัวยิงยิงจีนันนะยิงจีมนุษย์ยงขนงมนุษย์สอบเรียมนุษย์สาหาวยงขนงมนุษย์เดือดร้อนดาซาបន្តែសិលសឡាញ់ព្រះអង្គធំណាស់ព្រះអង្គយើងរួចខ្លួនតែការរួចខ្លួននោះយើងត្រូវតែលន់តួយើងត្រូវចោះចោះចូលយើងត្រូវតែប្រាជ្ញាយើងត្រូវតែដើរតាមទទួលចំណិតនំប៉័ងសាតំពាំងបជូសឲ្យឃើញថាយើងស្បត់ជាមួយនឹងព្រះបំចឹងតែយើងត្រូវស្លាប់បើយើងស្បត់ជាមួយព្រះយើងជឿយើងទទួលសង្គ្រោះហើយនោះយើងនឹងត្រូវចេញផ្សាយទៅអស់សកលលោកទាំងមូលដើម្បីឲ្យស្គាល់ថាព្រះអង្គមកសង្គ្រោះយើងមនុស្សមានបាបជាច្រើនដូចយើងនឹងក្រៅមិនតាន់លើពីព្រោះទំនុកអង្កាំង96មិញថាបងចុះមកកាត់ទៅហើយបងចុះមកហើយដូច្នេះសូមបងប្អូនយើងរៀបចំខ្លួនខ្ញុំសូមបងប្អូនយើងទាំងអស់គ្នាមកតម្រង់ជួរពីរជួរនៅទីនេះខ្ញុំសូមពុសាមឲ្យបងបរតមកឲ្យទីនេះដើម្បីនឹងពុសាមឲ្យបងបរត
ให้ชมสมอยู่ประจวนปีเนี้ยบางพอสมเจิงลังอาลันบางประชนกราวผู้แซมชนกราวสมบางพอยังต่อต่อลายปีนี่ผู้แซมนังกราวบางให้สมเจิงมาจะให้จอกตัวเองบางสมเจิงបងចាយបងអាយសូមព្រះអង្គរក្សាបកិត្តិយសព្រះនាមទ្រង់នៅពេលនេះសូមព្រះអង្គប្រទានពរដល់ក្រុមជំនុំសូមព្រះអង្គប្រទានពរដល់កូនទាំងអស់គ្នាដែលកំពុងតែលន់តួហើយសូមសារភាពពីអំពើកំហុសហើយបានមកទទួលចំណាត់ទំពាំងនិងសារទំពាំងបីជូរនេះសូមព្រះអង្គឲ្យកូនទាំងអស់សូមស្បត់ដល់តាមព្រះអង្គហើយប្រកាសពីសេចក្តីស្រឡាញ់របស់ព្រះអង្គដល់ពិភពលោកទាំងមូលកូនសូមព្រះអង្គឲ្យជួយកូនឲ្យកូនប្រកាសដោយអាឡារឹកថាព្រះអង្គចុះមកកាត់ទោសហើយហើយកូនក៏សូមអរគុណព្រះអង្គដែលព្រះអង្គចុះមកស្រង់កូនផងដែរកូនសូមនៅគ្រប់កិច្ចការទាំងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសូមអញ្ជើញបងប្អូនសូមអញ្ជើញណាបងប្អូនហើយបងប្អូនយើងស្ដាប់បានទាំងអស់មិនមែនដោយសារការប្រាជ្ញាឆ្លាសវៃឬមួយក៏មេកាហ្វូនឬមួយក៏អូប៉ាលឺ speaker វាខ្លាំងទេគឺមកពីព្រះបន្ទូលជាក់ស្ដែងជាក់ច្បាស់ហើយគឺព្រះវិញ្ញាណបរិសុទ្ធបានបើកសម្ដែងឲ្យបងប្អូនយើងយល់អំពីព្រឹត្តិការណ៍គំនិតព្រះអង្គបាទការដែលព្រះអង្គប៉ងប្រាថ្នាឲ្យបងប្អូនយើងយល់ហើយព្រះញាមរសុទ្ធឲ្យព្រលឹងបងប្អូនយល់ប៉ុណាដូច្នេះបងប្អូនឲ្យមានពរឲ្យយើងយល់ថ្ងៃនេះខ្ញុំជឿថាបងប្អូន100ទាំង100យល់សូមឲ្យបងប្អូនខ្ញុំសូមជាមនុស្សជាមនុស្សសូមឲ្យបងប្អូនយើងលន់តួថ្ងៃនេះសូមឲ្យលន់តួសូមឲ្យប្រែចិត្តថ្ងៃនេះទៅណាសូមទៅខ្ញុំជាមនុស្សម្នាក់មានបាបដូចបងប្អូនដែរយើងក៏ជួយដាស់តឿនគ្នាឲ្យប្រែចិត្តទៅសូមអញ្ជើញប្រែចិត្តថ្ងៃនេះទៅហើយជាមនុស្សដែរខ្ញុំក៏សូមជួយអខ្ញុំអណាស់ព្រោះខ្ញុំបានទទួលសង្គ្រោះពីព្រះអង្គហើយបងប្អូនបានទទួលសង្គ្រោះយើងជួយអដូច្នេះហើយបងប្អូនពូតដៃគ្នាពូតដៃគ្នាលើកតសើរតម្កើងព្រះនាមទ្រង់ក្នុងការដេកដើរឈោអង្គុយទាំងបាយទាំងទឹកទាំងចំណិតនំប៉័ងទាំងសាទាំងពាំងបៃជូរទាំងជ្រៀងទាំងនិយាយទាំងដំណើរដើមតងជីវិតរស់នៅក្នុងឆើកៅឆើសូមឲ្យយើងពូតដៃគ្នាលើកតម្កើងសរសើរព្រះនាមទ្រង់ចាប់ដើមពីពេលនេះតទៅហើយយើងទាំងអស់គ្នាក៏ថាអាមែនសូមអញ្ជើញដំណាក់លំប៉ាំងហើយនឹងសារតំពាំងបាជូសូមអញ្ជើញសូមអញ្ជើញអង្គុយវិញចុះសូមគ្រប់ផងបងនៅពេលនេះបងប្អូនទាំងអស់គ្នាសូមអញ្ជើញរៀបចំខ្លួននិងអធិដ្ឋានចុងក្រោយបំផុតជាមួយបងបរាទសូមអញ្ជើញអរគុណបងសូមបងប្អូនចូលរួមជាមួយនឹងខ្ញុំអបអរមយាទូលបង្គំសូមអរគុណទ្រង់ពីឱកាសដ៏ថ្លៃថ្លាដែលទ្រង់បានប្រទានឲ្យទូលបង្គំមាននៅថ្ងៃនេះទូលបង្គំសូមលើកសរសើរតម្កើងព្រះនាមទ្រង់ពីអំណាចពិសេសស្ដាពីសេចក្តីស្រឡាញ់ដ៏អស្ចារ្យដែលទ្រង់បានប្រទានដល់ទូលបង្គំទាំងអស់គ្នាគឺទ្រង់បានបូជាទ្រង់បានប្រទានព្រះយេស៊ូវគ្រីស្ទមកចុះមកផែនដីដើម្បីសគត់លុះអស់ទាំងអំពើបាបដែលទូបង្គំទាំងអស់គ្នាមានទូបង្គំសូមអរគុណត្រង់ណាទូបង្គំសូមសរសើរទូបង្គំសូមធ្វើតាមស្ដាប់បង្គាប់ត្រង់បាត់មានតែត្រង់មួយគត់ដ
the trunk lake ជាព្រះនៃទូបង្គំនេះម្នាក់ទូបង្គំសូមអរគុណទ្រង់ណាសូមទ្រង់ថែរក្សាកូនបង្ហាត់បង្រៀនកូនរំលឹកកូនបន្តទៅទៀតប្រយោជន៍ឲ្យទូបង្គំបានពេញលក្ខណៈជាកូនរបស់ទ្រង់ជាកូនដែលមានចរិតដែលមានស្ដាប់បង្គាប់របស់ទ្រង់ទូបង្គំសូមអរគុណទ្រង់ទ្រង់ណាសូមទ្រង់ប្រទានពរដល់ទូបង្គំនឹងបែកគ្នាទៅឲ្យបាននឹកចាំពីព្រះបន្ទូលថ្ងៃនេះដើម្បីនឹងយកទៅអនុវត្តប្រយោជន៍ឲ្យទូបង្គំបានលើកសរសើរនឹងកាងដល់ព្រ